បាទសួស្តីបងប្អូនទាំងអស់គ្នាឥឡូវយើងចូលមកការសន្ទនាធ្វើការសួរឆ្លើយនៅក្នុងមេរៀនរបស់យើងឥឡូវយើងចូលមកដល់ Ahiwa មុន pop e នេះដល់ពាក្យនិងវេយ្យាករណ៍ទី2អញ្ចឹងយើងចូលមកជាកបជាកបញមកជាកប 이 뭐예요? 어느 나라 사람이에요? 이야기해 보세요. តើអ្នកមានមុខរបរអ្វីដែរហើយមកពីប្រទេសណាដែរសូមធ្វើការសាកល្បងនេះនិយាយអញ្ចឹងយើងមកមើលទម្រង់នេះគឺយើងយកមកប្រើទម្រង់នេះទម្រង់សួរឆ្លើយយើងមើលឧទាហរណ៍ដំបូងគឺគេសួរណា 이름 뭐예요? ណា 이름 뭐예요? ចម្លើយគឺ Angela យេយ៉ូ Angela បញ្ចប់ដោយស្រៈអាអញ្ចឹងយើងប្រើជាមួយនឹងយេយ៉ូ Angela យេយ៉ូដល់សំណួរទី2យ៉ាងម៉េចជីកពីម៉យេយ៉ូតើអ្នកធ្វើមានមុខរបរអ្វីដែរវេសាវនីយ៉ូវេសាវនីយ៉ូវេសាវនបញ្ចប់ដោយស្រៈដែលបញ្ចប់ដោយព្យញ្ជនៈនេះនីអិនអញ្ចឹងប្រើជាមួយនឹងអ៊ីយេយ៉ូអានវេសាវនីយ៉ូទី3អនុណារាសារ៉ាមីយ៉ូអនុណារាសារ៉ាមីយ៉ូសារ៉ាំបញ្ចប់ដោយមីអឹមដែលមានស្រៈព្យញ្ជនៈនៅខាងក្រោមអញ្ចឹងទៅជាប្រើជាមួយនឹងអ៊ីយេយ៉ូតើអ្នកមកពីប្រទេសណាដែរឬក៏អ្នកជាជនជាតិអីដែរអញ្ចឹងចម្លើយភីលីពីនសារ៉ាមីយ៉ូភីលីពីនសារ៉ាមីយ៉ូអញ្ចឹងនៅក្នុងនេះយើងសាកល្បងយកសំណួរនិងចម្លើយនៅក្នុងនឹងយកមករៀនសួរទាំងអស់គ្នាតោះខ្ញុំយើងសំណួរហើយខ្ញុំធ្វើការបំពេញចម្លើយឲ្យទៅសេចម្លើយឲ្យយើងសួរមកដំបូងពីឈ្មោះអញ្ចឹងសារ៉ាមអ៊ីឬម៉ូហេយ៉ូអ៊ីឬម៉ូហេយ៉ូខ្ញុំទៅសេសំណួរចម្លើយមួយពេញអ៊ីរឹមអ៊ីរមីម៉ូហេយ៉ូអ៊ីរមីម៉ូហេយ៉ូអញ្ចឹងចម្លើយគាត់ឈ្មោះអីគេអ៊ីរីងបញ្ចប់ដោយជនជាអ្នកអញ្ចឹងយើងប្រើអ៊ីរីងអ៊ីរីងីយេយ៉ូអ៊ីរីងីយ៉ូដល់ទី2គេសួរពីជីកបមុខរបរអញ្ចឹងគាត់ជាផាន់ម៉ែវ៉ុនបើប្រែថាម៉េចបងប្អូនផាន់ម៉ែវ៉ុនអ្នកលក់អញ្ចឹងយើងដាក់មកជីកបពីម៉ូយេយ៉ូជីកបពីម៉ូយេយ៉ូចម្លើយផាន់មេវ៉ុននេះផាន់មេវ៉ុននេះយេយ៉ូផាន់មេវ៉ុននេះយេយ៉ូទី3គេសួរថាអនុណារាសារ៉ាមីយ៉ូអនុណារាសារ៉ាមីយ៉ូចម្លើយយើងដាក់មកជុងគុកសារ៉ាមីយ៉ូសារ៉ាមីយ៉ូយើងមិនហ្នឹងជុងគុកសារ៉ាមីយ៉ូអញ្ចឹងយើងទៅធ្វើផ្សេងទៀតទៅធ្វើផ្សេងទៀតមើលខ្ញុំធ្វើនេះមួយទៀតខ្ញុំមកទៅសេសំណួរទេលើកនេះខ្ញុំសេទៅចម្លើយបងប្អូនតោះយើងទៅមើលចម្លើយពីសួរថាម៉េចអ៊ីឬមីម៉ូអេឆងអារ៉ាបញ្ចប់ដោយអីគេបងប្អូនអារ៉ាបញ្ចប់ដោយស្រៈអាអញ្ចឹងគេប្រើជាមួយអីគេជាមួយនឹងវេយ្យាករណ៍យេយ៉ូសេមកឆងអារ៉ាយេយ៉ូឆងអារ៉ាយេយ៉ូដល់មុខរបរជីកបបញ្ចប់ដោយគេបងប្អូនកន្លែងនេះយើងបំពេញតែ선생님이 예요 선생님이에요 កន្លែងហ្នឹងយើងសេមក선생님이 예요 ហ្នឹងមកហើយកន្លែងនេះគេសួរ 어느 나라 사람이에요 យើងដាក់មក 한국 사람이예요 한국 사람이에요 កន្លែងនេះអញ្ចឹងដែរបងប្អូនអឺយើងដាក់មក 라흐만 បញ្ចប់ដោយជនជាអ្នកអញ្ចឹងយើងប្រើជាមួយនឹង 이예요 ណា 라흐만이예요 ប៉ុណ្ណឹងមកថែមតែប៉ុណ្ណឹងមកចប់ហើយបងប្អូនគេគេសួរ 이름이 뭐예요 ណា 직업이 뭐예요 공장 직원이예요 직원이에요 ណា 방글라데시 사람이예요 ហ្នឹងមកហើយបងប្អូនកន្លែងនេះចឹងដែរយើងគ្រាន់តែបំពេញទៅបំពេញតាមនឹងទាំងអស់មកហើយអឺតទៀតខ្ញុំមកមើលទីនេះអានេះយើងបងប្អូនរៀនធ្វើបំពេញខ្លួនឯងមកកន្លែងនេះនេះគ្រាន់តែដាក់ 이예요 이예요 사람이예요 បំពេញតែប៉ុណ្្នឹងមកហើយហើយអញ្ចឹងយើងមកមើលអឺមហាអនុវត្តបន្ទាប់ 반 친구들이 이름이 뭐예요? 직업이 뭐예요? 뭐예요? 어느 나라 사람이에요? 이야기해 보세요. សូមសាកល្បងធ្វើការនិយាយសួរឬក៏ណែនាំឈ្មោះនៅជាមួយនឹងមិត្តភ័ក្តិក្នុងថ្នាក់ណាទៀតសូមធ្វើការនិយាយនេះជាមួយនឹងមិត្តរួមថ្នាក់សួរអំពីឈ្មោះមុខរបរនិងប្រទេសឬក៏ជនជាតិនឹងមកហើយបងប្អូនមើល 이름이 뭐예요 직업이 뭐예요 어느 나라 사람이에요 ប៉ុណ្ណឹងបងប្អូនវាដដែលដដែលទេហើយយើងធ្វើដដែលទេក៏ចាំមាត់អឺមានប៉ុណ្ណឹងហើយបងប្អូនដែលបានរួចដែលបានរៀនរួចហើយអូមឡងក៏បានដែរតែសម្រាប់បងប្អូនដែលអត់ទាន់ចេះយើងចូលរួមចែកម្លែកទាំងអស់គ្នាហើយខ្ញុំក៏មិនជាបកែមិនដែរបើលោកគ្រូហ្នឹងបានគាត់បកែលោកគ្រូធំមកតែសម្រាប់ខ្ញុំនៅខ្សោយយើងរៀនជាមួយគ្នាចែកម្លែកទាំងអស់គ្នាខ្ញុំគាត់ទៅជាការចែកម្លែកទេអត់មានគិតអីទាំងអស់បងប្អូនបាទហើយបើបងប្អូនពេញចិត្តនឹងចង់ឲ្យខ្ញុំធ្វើវីដេអូបន្តបងប្អូនគ្រាន់តែជួយចុចចែកម្លែក share like follow channel page របស់ខ្ញុំមកអរគុណហើយប៉ុណ្ណឹងបាទអរគុណច្រើន។